ញោមព្រះករុណាសូមក្រាបធម្មសកាថ្វាយបង្គំប្រជុំ៣ចំពោះគុនព្រះត្រៃរតน์មានព្រះពុទ្ធរតនៈព្រះធមរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈចទីគោរព នឹងជាទ <librame> ីចថ ru... ្ល dogs... ាយ៉ <aha> <My LordAlexa fucking canThing> ាងក្រៃលែងនឹងសូមក្រាបนมัสការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយឡែកសូមគ្រប់បងប្អូនចូលរំជើតខ្មែរទាំងអស់នៅលើពិភពលោកណាតើណាដោយសេចក្តីគោរពប្រាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ 120ខែបោះឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃអង្គារទី6ខែកុម្ភៈគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំតនឹងវិលត្រឡប់ មកជួបបងប្អូនសាជាថ្មីហើយកងត្រូវបន្តព្រះធរដែលនាំមកបೌលដែលនាំមកនិយាយដែលនាំមកនិទានឲ្យស្រាបតើនឹងសង្គមពិភពលោកឲ្យស្រាបតើនឹងសង្គមខ្មែរឬក៏សង្គមរបស់โลกអ្នកកាន់ព្រះពុទ្ធសាសនាតើមានន័យយ៉ាងណា តើមានអត់យ៉ាងណាមានរស់យ៉ាងណាព្រះធរដែលព្រះសមា3ពុទ្ធជាម្ចាស់ត្រង់បានត្រាស់សំដីនោះខ្ញុំព្រះក ാരണ ខ្ញុំកនឹងត្រូវពូលបន្តក្នុងមហាកូបាលសោតនេះគឺជាដើមបត់នេះគឺជាដើមបត់ណាតើណានៅក្នុងមហាកូបាលសោត បົດទី1ខ្ញុំបានបោលស្ដីអំពីភិក្ខុមិនស្គាល់រូប2និយាយអំពីភិក្ខុមិនស្គាល់លក្ខណៈ3ភិក្ខុមិនស្គាល់ឬកថាភិក្ខុមិនឆ្កើសពងរុយ4ភិក្ខុមិនបတ်ដម្ bau 5ភិក្ខុមិនស្គាល់មិនបពុះភ្នក់ចំណែកឯ 6ភិក្ខុមិនស្គាល់កំពុង7ភិក្ខុមិនដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយឥឡូវនេះចូលមកដល់វគ្គទី9ស្ដីអំពីភិក្ខុមិនស្គាល់ផ្លូវអហោខសាទសបារោទាំងឡាយខ្ញុំស្ដាប់បានកាលណាពោលយ៉ាងហ្នឹងដូចជាមិនមែនធោ ព្រោះវាមិនមែនធមែនព្រោះយើងមិនសិក្សាធវវាមិនមែនជាធទេវាតល់តែយើងសិក្សាធបានដឹងថានឹងជាធអញ្ចឹងបាពិខុមិនស្គាល់ផ្លូវតើយើងទៅណាអញ្ចឹងផ្លូវមានប្រមាណបងប្អូនលោកដឹងដោយខ្លួនឯងហើយចុះបើកាលណាយើងអត់ដឹងផ្លូវនឹងសោះ យើងពិតជាដើជន់ចំការមេនយើងពិតជាដើណទេណាអាចនិយាយបានថាទៅជួបនៅសត្វអសេរប្រិ៍ដែលវាសងំនៅក្នុងព្រៃអាចនិយាយបានថាយើងអាចដើទៅជួបនៅសត្វកាយសាហាវមានសត្វខ្លាធំខ្លាដំងឬក៏ថាអាចទៅជួបនៅសត្វសង្ឃដែលជាស្ដេចសត្វនៅលើโลกព្រោះมันដឹង ចឹងហ <-te> ើយតើបខ្ញុំមកបានសក់យល់ឃើញថាផ្លូវនេះប្រសើរណាស់ហើយផ្លូវនេះវាអត់មានអ្នកណាម្នាក់ទេគឺជាផ្លូវសម្រាប់យើងទាំងអស់គ្នាចុះកាលបើសិនជាយើងទាំងអស់គ្នាមិនដឹងបើប្រទេសនោះមានប្រเรជីឲ្យมันដឹងបើប្រទេសនោះមានអ្នកដឹកនាំឲ្យมันដឹងបើប្រទេសនោះ មានប្រសាងដែលគេសម្កល់ថាជាអ្នកដឹងហើយបើដឹងហើយມັນសំដែងអញ្ចឹងវានៅតែມັນដឹងមានរះខ្មែរមានខ្ញុំនៅក្នុងហ្នឹងជាមួយគ្នាដែរបើយើងมันប្រាប់បើយើងมันសំដែងក៏នៅតែມັນដឹងបើដូច្នេះវិបត្តិនេះมันអាចតិចផុតទេពីព្រោះយើងมันដឹងផ្លូវដែលត្រូវដ ᅡ ផ្លូវដែលត្រូវប្រតិបត្តិអាចនិយាយបានថាផ្លូវដែលត្រូវ សកសានោះផ្លូវដែលត្រូវដើរឲ្យល្អនោះគឺយើងអាចបានដឹងទេអញ្ចឹងខ្ញុំព្រះកាណាខ្ញុំក៏នឹងវិលត្រឡប់មកនិទានធរហ្នឹងក្នុងពេលបន្តិចទៀតនេះលោកអ្នកសំដាប់ណាស់តើណាសំដាប់ទៅហើយប្រមូលនៅអារម្មណ៍ត្រឡប់ឬបែមករកធរវិញមកគុំអោយការធ្វើតាមតែប្រពៃនេះ តាមតែប្របៃនេះធေါ်ដែលយើងត្រូវគ្រប់ប្រតិបត្តិក៏កាន់តែរွយងក្តោបទៅរွយងក្តោបទៅហើយដល់ពេលរွយងក្តោបទៅហើយខ្ញុំលើកឧទាហរណ៍អ៊ីចេះបងប្អូនរន់ភ្នែកក៏ទួយទៅមើលផ្លូវមិនឃើញរន់ត្រជាកស្ដាប់ការពិតក៏មិនដឹងរន់ជ្រមករន់អណ្ដាតរន់កាយនឹងចិត្តក៏ទៅទួយទៅបះពាល់នៅធម៌มันបានតែនេះក៏ជាទោសរបស់យើងទាំងអស់គ្នាហើយបានតែខ្ញុំតែងប្រាប់ថាគេធ្វើឲ្យយើងក្លៀមក្លៅខ្លាច កាលណាក្លៀនហើយមានឱកាសឯណាមានបញ្ញាឯណាបើកភ្នែកឲ្យធំបើកត្រចៀកឲ្យធំបាននោះអញ្ចឹងខ្ញុំក៏នឹងត្រូវប៉ូលក្នុងពេលបន្តិចទៀតនេះផ្ដើមបាត់ដែលត្រូវសោតណាស់ទៅណាស់រល់ពេលពីមុខនៅការប៉ូលធខ្ញុំអបាសអាចមានតែចិត្តល្អតែមួយមុខគាត់បដូរមិនបានទេព្រោះខ្ញុំដឹងថាធននេះវាឯពេក អៃមិនមានពីរអៃកនឹងគឺមួយចឹងណាទេណាបើដូចណេះធរនោះយ៉ាងណាលោកអ្នកដែលធ្លាប់បានសំដាប់ហើយក៏សំដាប់ទៀតទៅខ្ញុំធ្លាប់បានសੌតហើយសូមអ្នកមាសិកាថ្វាយបង្គំចំពោះព្រះរម្យអរហន្តសម្មាសម្ពុទ្ធអង្គនោះសូមអ្នកមាសិកាថ្វាយបង្គំចំពោះព្រះរម្យអរហន្តសម្មាសម្ពុទ្ធអង្គនោះ សូមអ្នកមកសាកាផ្្វាយបង្គំចំពោះព្រះតាមមានប្រភៈអរហន្តសមាសានពុតអង្គនោះម្នេញភិក្ខុទាំងឡាយបរិស័តនេះគឺមានពីរពួកបរិស័តពីរពួកតើដូចមួយដេចគឺបរិស័តស្រកេស្រកាមួយបរិស័តភូរផងមួយម្នេញភិក្ខុទាំងឡាយបរិស័តគឺមានពីរពួកនេះឯង មានអ្នកពិខុទាំង lain ចុះបរិស័តសរកេសរការតាដូចមួយគឺបរិស័តលុះទៅក្នុងឆន្ទេកតេ1លុះទៅក្នុងតោសាកតេ1លុះទៅក្នុងមោហាកតេ1លុះទៅក្នុងភយេកតេ1ក្នុងបរិស័តណាបរិស័តនោះហៅថាបរិស័តសរកេសរការចុះបទធោឯកយ៉ាងណឹងវាបុរសយ៉ាងណឹងខ្ញុំដឹងណាស់បងប្អូនណាធោព្រះនេះណាពាក្យព្រះនេះណា យើងលើវាលែងបានទៅហើយវាក្តៅវាមិនល្អក្នុងវាមិនល្អទេយើងស្ដាប់ទៅមិនល្អទេហើយយើងមិននៅក្នុងកល័យដែលមិនល្អហ្នឹងជម្រះទៅលោកអ្នកសំដាប់អើយចិត្តជម្រះទៅវគ្គទី1វគ្គទី2មណិលពិខុទាំងឡាយចុះបរិស័ទផលផង់ថាដូចមិនដេចមណិលពិខុទាំងឡាយពិខុក្នុងសាសនានេះជាអ្នកមិនលុះមួយលុះមួយមិនលុះទៅក្នុងឆន្ទាកតិផង់មិនលុះទៅក្នុង តោសាគតិផងมันលុះទៅក្នុងមោហាគតិផងมันលុះទៅក្នុងភយាកតិផងក្នុងបរិស័ទណាបរិស័ទនោះហៅថាបរិស័ទភូរផងម្នាលភិក្ខុទាំងឡាយបរិស័ទគឺមានពីពួកនេះឯងម្នាលភិក្ខុទាំងឡាយបរិស័ទភូរផងនោះគឺជាបរិស័ទដ៏ប្រសើរលោកអ្នកស្តាប់លោកគ្រុនអ្នកកើតខ្លួនលោកទៅពេលដែលយើងទៅចូលរួមក្នុងពិធីបន់ម្ដងម្ដង យើងបានធ្វើឲ្យខ្លួនយើងទៅជាភោរភ័ងនឹងមានចំនួនប្រមាណភ%មានស្ដាប់បានមួយពាក់ទេដែលយើងទៅចំណាយនឹងមានស្ដាប់បានមួយពាក់យកមកដំកល់ទៅក្នុងសំណាក់ឲ្យទៅជាអ្នកភោរភ័ងទេខ្ញុំនៅតែនិយាយដដដែលយើងវាស្រាលប្រៀបបានដូចជាក្រន្ទជាប្របៃនេះចង់ចាប់ឲ្យជាប់ចាប់បានតែព្រោះយើងมันបានធ្វើឲ្យទៅជាបកល់នៅតែណាប្រសើរភោរភ័ង អីបងប្អូនដឹងពាក្យភរពងទេណាទេណាសាវផាន់ល្អប្រណិតប្របីយើងនិយាយបានថាសកសន្តិភាពផ្សេងខ្សេមខ្សានកថាបានມັນខុសទេពរពោរភងលើកមួយទៀតទៅចចឲ្យបងប្អូនស្រួលស្ដាប់ដោយយើងនាំគ្នាផឹកទឹកក្នុងដបដែលហៅថាទឹកដែលគេបรรឆ័ត្រឬក៏ចម្រោះអស់ហើយនៅជាតិពុលឬជាតិ អកៈទាំង lain នៅនៅតេបរសតនេះភូររផងហើយហើយយើងចង់ផឹកទឹកល្អណាស់ទេណាបើអង្កោយើងចង់បានអង្កោដែលមានដើមមិនបាក់នឹងភូររផងហើយបើយើងទីញមាសយើងទីញមាសទឹកដបនឹងល្អពូររផងហើយនឹងរបស់ដែលគេចេះចេះរូបអធរណាទេណាចុះតំរំតំរំដល់នាមអធរនោះដែលយើងមិនឃើញដែលយើងមិនដឹង អញ្ចឹងខ្លែកក្រែងយើងវិញនៅក្នុងស្រៈកស្រៈកឲ្យប្រៀបបានដូចជាមាសដែលគេមិនតន់បានសម្រាប់សម្រាំងឲ្យល្អនោះអស់លោកសាស្ត្រាចារ្យបរាទាំងឡាយខ្ញុំប្ដូរมันបានថាធរនេះវាអឌងอาดដំក្រៃខ្ញុំប្ដូរมันបានទេព្រោះខ្ញុំដឹងថាมันអាចមិននឹងមានបកល់ណាមកតបាបានជាមួយនឹងធរនេះទេព្រោះបើនិយាយពីសង្គមខ្មែរឃើញទាំងអស់គ្នា ប្រទេសខ្មែរអ្នកណាក៏ស្គាល់អ្នកណាក៏ដឹងដែរសម្បិតតែកូននៅក្នុងពោះក៏នឹងឲ្យលបានផងដែរវិបាកអត់តនឈប់ទេរាខ្មែរមានចំនួនប្រមាណហិនហើយនៅសល់បណ្ណាយើងឃើញទាំងអស់គ្នាអត់មានបកកណ្ណាមកតបាទបានទេរហូតដល់ប្រទេសនេះខ្លាយធ្វើឲ្យមនុស្សខ្លាយទៅជាអរំសតិបាត់បងស្មារតីបើ ជាប្រទេសណឹងមានជាស្ដេចស្ដេចនោះក៏លែងមានស្មារតីក្នុងការប្រាប់បើសិនជាមេមេនោះអាចមានតួនាទីក្នុងការប្រាប់គឺព្រោះតែអំណាចយកមកបំពេញបើហៃចតារបស់ខ្លួនតែប៉ុណ្ណោះចំណាយឯប្រสงค์ដែលលោកបូគឺគ្រាន់តែជាប្របេនីទេប្រាប់ការប៉ັດគឺអត់ទេប្រគົນម្ចាស់អង្គណាស់មួយអង្គណាស់ទេតប្រោសបើសិនជាប្រគົນម្ចាស់សំដាប់ហើយប្រអងទប់ស្មារតីខ្ញុំកណ្ដាខ្ញុំមិនបានសរុបប្រគົນម្ចាស់ទាំងអស់ទេ អត់ទេណាក៏ប៉ុន្តែឧទាហរណ៍បើ70000អង្គមានត្រឹមតែ1000ឬក៏100ខ្ញុំកណាថានេះច្រើនណាស់ណាទេណាលើកតម្កើងណាណាតាមការពិតវាអាចដល់ទេវាអាចដល់ទេឥឡូវខ្ញុំចេញទៅចោះនិយាយពីមួយទៅចោះខ្ញុំសុំអង្វរចិត្តលោកអ្នកទាំងឡាយណាទេណាបើលោកដឹកប្រកាសដោយជាប្រគົນម្ចាស់ធម្មវិន័យវេសីមានតែមួយប៉ុណ្្នឹង ដែលលោកនិយាយឲ្យយើងសាមគ្គីគ្នាបើយើងមិនសាមគ្គីទេគេមើងងាយយើងហើយឲ្យខ្ញុំថាលោកខុសយ៉ាងដូចមួយដិចបងប្អូនខ្ញុំរកសំតែមួយអមណាទេណារកអត់បានទេណាទេណារកអត់បានទេអញ្ចឹងឲ្យខ្ញុំថាបើខ្ញុំនៅក្នុងហ្នឹងខ្ញុំអ្នកនិយាយអញ្ចឹងឲ្យដល់ខ្ញុំលើកពោលយ៉ាងហ្នឹងមានធរេដីកាយ៉ាងហ្នឹងឲ្យខ្ញុំថាលោកពោលខុសដូចមួយដិចបានហើយខ្ញុំខមមិនមិនគាំង ມັນបិទបាំងថាអស់ត្រូវມັນដូចជ្រោះទេលោកអ្នកដឹងថាខុសប្រាប់ខ្ញុំផងតែគៀមលឺអ្នកខ្លះសារៈពោធម្មនថុំថុំលបៃលបៃនិយាយ set តែវីរៈវីរៈលោកវីរៈសងវីរៈអ្នកខុសហើយបើទោះជាយ៉ាងណាក៏ដោយចុះក៏អ្នកជាអ្នកសារៈពោធម្មនក៏បីពូលប្រកបតដោយគេហៅថា វិជាជីវៈរបស់អ្នកផងអ្នកមានច្បាប់ទី4នៅលើពិភពលោកព្រោះសារពត៌មានខ្ញុំផ្សាយសារនេះឲ្យលោកកិត្តិយសណាស់ទៀតណាព្រះគុណម្ចាស់ព្រះព្រះធេរៈធំៗក៏ដូចគ្នាដែរមេត្តាប្រអងទប់ស្កាត់រដីសិនទៅខ្លាចក្រែងវាមិនពិតខ្ញុំក៏ណាខ្ញុំអបាស័កមិនកំត្របបកលអ្នកប្រព្រឹត្តធ្វើទាំងលើឲ្យសង្គមនេះคล้ายទៅជាសង្គមមានសុខខ្ញុំអបាស័កមិនកំត្រទេគុំច្រឡំណាស់ទៀតណា ມັນກໍມໍຕໍເ퇴ແຕ່ບາເລື່ອງນຸ້ນມັນປັດຂົມກະນາຂົມກໍມັນສັງໄສໄດ້ປັ່ນຫນັງຈော့ປັ່ນຫນັງຈော့ນະແຕ່ນະລົມມອມສັດັດບານໂດຍຊ្នេះປະທານະບັດຕຣັງວຽກທີ9ອັງເປຈີມະຈາລົກຕຣັດສໍາໄດທັມມເນລພິຄະແຕງຫຼາຍພິຄະມັນດັງຜ្លົ່ວຕາໂດຍມະດິດອໍຫຼົກສາໂຕສັບອໍຣາແຕງຫຼາຍຜ្លົ່ວນີ້ນະ ផ្លូវនេះมันអាចមានបកលណាมันដឹងបានទេมันអាចមានបកលណាมันដឹងបានទេបើពិភពលោកបើប្រទេសណាមួយបើជាតិណាមួយมันដឹងជាតិនោះជួបនៅគ្រោះកាចហើយម្នាលពិខុទាំង lain ពិខុมันស្គាល់ផ្លូវនោះដោយមាដិច្ចម្នាលពិខុទាំង lain ផ្លូវទាំង8នេះគឺមេ10ប្រសាណាទេណា ដែលជាផ្លូវរបស់สัตว์លោកដែលត្រូវដាតែបាលភិក្ខុនោះมันដឹងភិក្ខុនោះวงវែងផ្លូវម្នេញភិក្ខុទាំងឡាយភិក្ខុมันស្គាល់ផ្លូវទាំងប្រាំបីប្រការយ៉ាងដូចនេះឯងផ្លូវទាំងប្រាំបីប្រការទីមួយសម្មាទិដ្ឋិសម្មាសង្កបៈសម្មាវាយចាសម្មាកមន្តៈសម្មាអាជីវៈសម្មាវាយាមៈសម្មាសតិសម្មាសមាធិ លោកអ្នកសំដាប់លោកសាស្ត្រលបងកឹតសមាសមាសតិណទេណាសមាទិដ្ឋិនិងសមាសង្កបៈលោកចៃចិញជា3 3វៈឬក៏3ពួកឬក៏3ក្រុមក្រុមទី1សមាទិដ្ឋិសមាសង្កបៈលោកឲ្យនៅក្នុងបញ្ញាបញ្ញាខណ្ឌបើយើងមានធរណងស្គាល់ផ្លូវណងយើងមិនជាមានបញ្ញាហើយ យើងមិនដើរខុសផ្លូវដូចយើងដើរនេះទេអអស់លោកសាតស្សបអរោះទាំង lain ទី1ណាទេណារីអាយទី2បានន័យថាសមាអាជីវៈនិងសមាសង្កបៈណាទេណាសមាអាជីវៈសមាវិយាមណានិងសមាសតិអញ្ចឹងលោកក៏ចាត់ទុកចូលមកក្នុងជាសលក្ខន្ធ កាលណាយើងអត់ស្គាល់ផ្លូវហ្នឹងហើយយើងអត់មានសិលបានន័យថាវាដោយក្នុងធរនឹងថាភិក្ខុមិនស្គាល់ផ្លូវបើមិនស្គាល់ផ្លូវទៅទៅជាអ្នកត្រុសត្រុសសិលក្នុងទាំងបីនឹងបាត់ទៅហើយបើមិនមានបញ្ញាទាំងពីរបត្តិសមត្ថិនឹងសមាសង្កបៈហ្នឹងសមាវេចាសមាកម្មន្តៈសមាកម្មន្តៈសមាអាជីវៈហ្នឹងអញ្ចឹងវាបាត់បាត់ទូបញ្ញាអញ្ចឹងវាទៅជាតុបញ្ញា តັ້ງទៅជាទុពញ្ញាពលគឺពិភពមិនស្គាល់ផ្លូវហើយដល់ទីពីរក្នុងវគ្គ3ហ្នឹងសមាវេជាសមាគមន្តមសមាគមន្តសមាអាជីវៈហ្នឹងវាទៅជាសលក្ខន្ធបើយើងអត់សលក្ខន្ធបានន័យថាវាមិនស្គាល់ផ្លូវដល់ពេលយើងវាអត់អត់មានសលអញ្ចឹងវាវិជាវាទៅជាលែងវាវិជាឲ្យវាទៅជាការបប្រធ្វើទាំងើទុតិរត អស់លោកសាទស្សបារៈទាំងឡាយដល់ពេលទី3សមាវីយមសមាសតិសមាស្មាធិលោកចាត់ទៅក្នុងសមាធិខណ្ឌចុះបើព្រះអង្គសម្ដែងថាມັນស្គាល់ផ្លូវអញ្ចឹងបាននេថាសមាធិនឹងវាអត់មានទេអញ្ចឹងតំកល់ចិត្តឲ្យស្អាតឲ្យត្រឹមត្រូវតាមធរនេះពិភពពិភពលោកនេះបើយើងមើលទៅហាក់ដូចជាសូន្យហាក់ដូចជាมันមានមិន រីអាយសង្គមខ្មែរក៏លះបងធរនេះចោលច្រើនជាពលិកពេកណាស់តើបយើងមានតែវិបត្តិយ៉ាងដូចនេះឯងលោកអ្នកប្រាថ្នាប៉ុនលោកអត់សង្កត់ចិត្តសិក្សាប្រធមទៅលោកធ្វើខ្លួនឯងឲ្យប្រសើរទៅលោកអាចប្រាប់អ្នកដតីបានខ្លះក៏អាចប្រាប់បានទៅនេះគឺជាបុនដ៏ធំក្រៃលែងហើយអញ្ចឹង pick common สกอลផ្លូវគឺយ៉ាងដូចនេះឯងបងប្អូនចូលរួមចែកទាំងឡាយបើបងប្អូនណាម្នាក់ដែលឮហើយក្រោកឡើងប្រញាប់ឡើងប្រាប់នាំគ្នាឲ្យស្កលផ្លូវទៅផ្លូវទី1សមាទិដ្ឋិអញ្ចឹងណាទេគឺទេត្រូវសមាសង្កបៈគឺការញ៉ែត្រូវសមាវេចាគឺសំដីត្រូវណាទេណា រហូតដល់សមាសមាធិពលគឺសមាធិត្រូវទាំងអស់ហ្នឹងគឺជាផ្លូវដល់ប្រសាហើយប៉ុន្តែក្នុងមហាកោបាលសោតព្រះអង្គសម្ដែងថាពិខົບមិនស្គាល់ផ្លូវណេះទេណាទាំង8ហ្នឹងឯងកាលណាកាលណាយើងដឹងថាផ្លូវទាំង8ហ្នឹងគឺជាផ្លូវដល់ប្រសើរហើយផ្លូវនេះគឺជាផ្លូវរបស់អរិយបកលជាផ្លូវដែលបកលធ្វើដំណើរ ឆ្លងផុតអំពីឧបសគ្គទាំង lain គ្រោះកាយទាំង lain មានអរិយបកលមានព្រះពុទ្ធជាប្រធានដែលលោកបានឆ្លងផុតដោយសារផ្លូវទាំង8នេះដល់ពេលលោកអ្នកឆ្លងផុតអញ្ចឹងរីឯអ្នកដែលឆ្លងមិនផុតលោកចងក្រងបတ်នេះទុកឲ្យយើងដឹងคลายក្រែងคลายក្រែងបកលអ្នកមានណាតែណាស្មារតីខ្ពស់ ដើរតាមផ្លូវនេះទៅដើរតាមកံឡងរបស់ព្រះសមាសាមពុទ្ធមានព្រះអរហន្តជាដើមដែលលោកបានធ្វើដំណើរតាមផ្លូវនោះហើយដល់ពេលកាលនោះបកកលអ្នកដែលមិនធ្វើដំណើរតាមផ្លូវហ្នឹងលោកពោធិសត្វពិខុមិនស្គាល់ផ្លូវអញ្ចឹងបើយើងឌឹងថាមិនស្គាល់ផ្លូវវានៅអញ្ចឹងយើងចាំងនៅឬក៏យើងចាំងទៅប្រៀបឧបមាប្រៀបឧបមាយើងនៅក្នុងចំណោមសត្វក ਾਇ ចសាហាវ មានកម្មចੰដាររត់ឡើងបានឲ្យផុតអំពីករញ្ញាំសត្វកាយសាហាវណេះទេណាពលគឺយើងមានសតិយើងនាំគ្នាឡើងតាមចន្តដល់នោះឲ្យផុតអំពីសត្វកាយសាហាវទៅនេះចុះដល់ពេលយើងមិនដឹងយើងទៅនៅត្រង់កណ្តាលដោយព្រះសមា3ពុទ្ធាភិក្ខុមិនស្គាល់ផ្លូវទាំង8យ៉ាងដូចនេះឯង This time also I would like to have some pre-speech Of English that the Buddha had been taught. The Noble Eightfold Path refers to right view, right thought, right speech, right action, right livelihood, right effort, right mindfulness, and right concentration. Right view means to thoroughly understand the fourfold truth, to believe in the law of cause and effect, and not to be deceived by the apparent and desire. Right sort means the resolution right not to cherish desire not to be greedy not to be angry and not to do any harmful deed Right speech means to avoid lying word idol word abusive word and double tongues Right behavior mean to not destroy any life, not to steal, not to commit adultery. Right livelihood means not to avoid any life that would bring shame. Right effort means to try to do one b t diligently toward the right direction. Right mindfulness means to maintain a pure, thoughtful mind. Right concentration means to keep the mind right, transfilled for it concentration, seeking to rely a mind pure essence. The four viewpoints to be considered are first to consider the body impure, seeking to remove all attachment to it second to consider to sense as a source of suffering whatever their feeling of pain or pleasure may be third to consider the mind to be in a constant state of <coughs> flow and fourth to consider everything in the world as being a consequence of cause and condition, and that nothing remain unchanged forever. Whoever listening, what I'm saying, what the Buddha had been taught, pleasing and considering together about what the Buddha had been taught. The fourth, right? Procedure are first to prevent. Any evil from starting second to remove any evil. As soon as it starts, third to inducts the doing of good deeds and fourth to encourage the crow and can continue of good deeds that have already started. One must in the world to keep these four procedures. The fifth factors of power are first the faith to believe. Second, the will to make the endeavor. Third, the factory of alertness. Fourth, the ability to. Concentrate one mind and fifth to ability to maintain clear wisdom. These five faculties are necessary power to attain enlightenment. Whoever are listening this dharma, it is so important. the eightfold path right view right thought right speech right action right livelihood right effort and right mindfulness and also right concentration so important for our human being our sentient being especially in cambodia so know this dhamma if we know if we understand and we obey or practice i believe you never get any problem or trouble in your you in our nation អស់លោកសាស្ត្រស័ព្ផរៈទាំងឡាយព្រះធរដែលសិក្សាលើកមកនិទានមកលាតត្រដាងចៃជូនទៅដល់បងប្អូនលោកអ្នកប្រាថ្នាចង់បានសុខប្រាថ្នាចង់ជួបនៅសេចក្តីនេះទេណាប្របីនៅក្នុងសង្គមក៏បីធ្វើដំណើរឲ្យត្រូវតាមបទធរនេះទៅចឹងភិក្ខុ ມັນស្គាល់ផ្លូវដែលខ្ញុំឧបាសកលើកមកនិទៀនលើកមកពូលលោកអ្នកស្គាល់ហើយក៏ប្រឹងប្រែងគោរពប្រតិបត្តិចុះបើអាចปรับអាចបញ្យល់ទៅកັນអ្នកដតីបានក៏ប្រាប់ផងចុះរីឯលោកអ្នកដែលមិនតនដឹងក៏គូគាត់៣ប្រឹងប្រែងគោរពប្រតិបត្តិចំណាយឲ្យប្រសង់ក៏គូគាត់៣បង្កើនធម្មផលបាននេថា ប្រកបទៅដោយចិត្តទៅវិញ្ញាណទេណាកបបីពូលកបបីនិទៀនប្រធននេះឲ្យបានច្រើនទៅព្រោះធောយើងទាំងអស់គ្នាឃើញចេះស្ដែងថាជាធောរបស់លោកអ្នកសັບអរោះរបស់ព្រះអរហន្តដែលលោកបានធ្វើដំណើរឆ្លងផុតអំពីលោកនេះទៅហើយគឺ desa ផ្លូវទាំង8ប្រការនេះប្រធានបាត់ដកស្រង់ក្នុងបាត់ព្រះកម្ពីសុត្តន្តអប័យដកមជ្ឈិមនិកាយមូលបាណាសាកៈស្ដីអំពី មហាកបាលអសោតវគ្គទី9ត្រង់ភិក្ខុមិនស្គាល់ផ្លូវដោយយល់ទៅតាមកាលពេលវាមានកំណត់កាយៈវន្តេនិពុទ្ធ ্যাং វន្តេមិធម្ម ্যাং វន្តេមិសង្ឃ ্যাং វន្តេមិខ្ញុំព្រះករុណាខ្ញុំនឹងវិលត្រឡប់មកជួបលោកអ្នកស្រឡាញ់នឹងតាមដានសម្ដាប់ព្រះធម៌នៅពេលក្រោយក្រោយគេបាទសូមអរគុណសូមជម្រាបលាទាំង